បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការចូលមកទស្សនានៅវីដេអូរបស់ខ្ញុំហើយសម្រាប់ព្រឹកនេះមកតាមដាននៅក្នុងវីដេអូរបស់ខ្ញុំបាទអញ្ចឹងហើយសម្រាប់ថ្ងៃនេះខ្ញុំនឹងលើកយកប្រធានបទថ្មីមួយដែលពាក់ព័ន្ធជាមួយនឹងការជាមួយនឹងបងប្អូនដែលមានបំណងចង់មកធ្វើការនៅក្នុងប្រទេសកូរ៉េក៏ដូចជាចំពោះបងប្អូនដែលបានមកដល់ប្រទេសកូរ៉េហើយដែលបងប្អូនទាំងអស់គ្នាកាន់ប្រភេទវីសា E9 ណាហើយសម្រាប់បងប្អូនមួយចំនួនទៀតដែលគាត់បានមកធ្វើការក្នុងរយៈពេលមួយហើយគាត់មានបំណងចង់ផ្លាស់ប្ដូរវីសាគាត់មិនដឹងថាតើគួរតែផ្លាស់ប្ដូរវីសាប្រភេទណាតើអ្វីខ្លះសម្រាប់បំពេញតម្រូវការរបស់ខាងប្រទេសកូរ៉េដែលគេតម្រូវឲ្យយើងនឹងមានការផ្លាស់ប្ដូរវីសានឹងផ្លាស់ប្ដូរវីសារបស់យើងពី E9 ទៅប្រភេទអ្វីផ្សេងទៀតដែលអាចស្នាក់នៅក្នុងប្រទេសកូរ៉េអចិន្ត្រៃយ៍បានបាទឬក៏អាចចូលសញ្ជាតិគេបានបាទទិដ្ឋាការនៅក្នុងប្រទេសកូរ៉េមាន7ប្រភេទសម្រាប់ពលករសម្រាប់បងប្អូនយើងដែលអាចស្នើសុំផ្លាស់ប្ដូរបានណាអញ្ចឹងមុននៅខ្ញុំរៀបរាប់ពីចំណុចមួយដើម្បីឲ្យបងសិក្សាស្វែងយល់អំពីការផ្លាស់ប្ដូរវីសាតើការផ្លាស់ប្ដូរវីសាហ្នឹងហេតុអីបានគេតម្រូវឲ្យមានច្បាប់ដែលអាចផ្លាស់ប្ដូរវីសាបានតើវីសារបស់យើងប្រភេទអ្វីដែលយើងអាចផ្លាស់ប្ដូរបានហើយនឹងប្រភេទអ្វីដែលមិនអាចផ្លាស់ប្ដូរបានណាថ្ងៃនេះសូមចែករំលែកទៅដល់បងប្អូនពលករខ្មែរយើងដែលរស់នៅក្នុងប្រទេសកូរ៉េឲ្យបានដឹងពលករខ្មែរយើងកាន់ប្រភេទវីសា E9 នៅក្នុងប្រទេសកូរ៉េខាងត្បូងអាចស្នើសុំប្ដូរវីសាខ្លួនទៅជាប្រភេទវីសាបាទអញ្ចឹងបងប្អូនចាំស្ដាប់ថាតើវីសារបស់បងប្អូន E9 ហ្នឹងនិងប្រភេទវីសាទេសចរប្រភេទវីសាអ្វីផ្សេងទៀតហ្នឹងតើយើងគួរតែធ្វើបែបណានិងរៀបចំបែបណាសម្រាប់បងប្អូនខ្មែរយើងដែលស្នាក់នៅក្នុងប្រទេសកូរ៉េខាងត្បូងឬមានបំណងចង់ស្គាល់ប្រទេសកូរ៉េខាងត្បូងដើម្បីអាចត្រៀមខ្លួនមកធ្វើការនៅពេលអនាគតឬក៏ពេលណាមួយគួរតែស្វែងយល់ឲ្យបានច្បាស់លាស់ពីប្រភេទនៃទិដ្ឋាការផ្សេងដែលមាននៅក្នុងប្រទេសកូរ៉េខាងត្បូងជាពិសេសគឺប្រភេទទិដ្ឋាការឬវីសាដែលបងប្អូនពលករបរទេសរួមទាំងពលករខ្មែរយើងផងអាចធ្វើការផ្លាស់ប្ដូរបានរៀបចំរៀបរាប់នៅប្រភេទនៃទិដ្ឋាការផ្សេងរបស់កូរ៉េខាងត្បូងដែលអាចឲ្យពលករបរទេសធ្វើការផ្លាស់ប្ដូរបានទៅតាមលក្ខខណ្ឌផ្សេងដូចខាងក្រោម1សម្រាប់បងប្អូនដែលកាន់ E9 បងប្អូនអាចផ្លាស់ប្ដូរឬក៏អាចប្ដូរទៅជា E7 ដក4ជាប្រភេទវីសាពលករជំនាញត្រូវរស់នៅក្នុងប្រទេសកូរ៉េចាប់ពី5ឆ្នាំឡើងទៅនិងបំពេញលក្ខខណ្ឌគិតជាពិន្ទុដើម្បីប្ដូរពេលបានហើយបំពេញលក្ខខណ្ឌប្ដូរវីសាទៅ F2 ឬ F2 ដក99ប្ដូរបន្តទៅ F5 មានន័យថា F5 ឬប្ដូរទៅយកជាសញ្ជាតិ2បងប្អូនដែលកាន់ E9 អាចប្ដូរទៅជា D4 ណា D4 ជាវីសាសិក្ខាកាមរៀនរយៈពេលខ្លី
អាចបដូរទៅជា D2 3 សម្រាប់បងប្អូនដែលកាន់វីសា E9 អាចបដូរទៅជា D2 ឬជាវីសានិស្សិតបរទេសមករៀននៅក្នុងប្រទេសកូរ៉េត្រូវមានសញ្ញាបត្របាក់ឌុបនិងកំណត់អាយុ 4 សម្រាប់បងប្អូនដែលកាន់ប្រភេទវីសា E9 អាចបដូរទៅជា C4 ឬក៏ E8 ជាប្រភេទវីសាការងារតាមរយៈរដូវកាលខ្លីៗបើកមានពេលកំណត់ណាបងប្អូនណាទី 5 សម្រាប់បងប្អូនដែលកាន់វីសា E9 បងប្អូនអាចបដូរទៅ F6 ជាប្រភេទវីសារៀបការជាមួយនឹងជនជាតិកូរ៉េឬក៏អ្នកមានសញ្ជាតិកូរ៉េឧទាហរណ៍ថាបងប្អូនមករស់នៅក្នុងស្រុកគេណាក្នុងរយៈពេលមួយបងប្អូនបានស្គាល់ជាមួយនឹងជនជាតិខ្មែរយើងដែលគាត់មករស់នៅក្នុងប្រទេសកូរ៉េយូរហើយគាត់មានការលែងលះជាមួយនឹងក្រុមគ្រួសាររបស់គាត់សញ្ជាតិដើមកូរ៉េអញ្ចឹងបងប្អូនក៏អាចនៅពេលដែលបងប្អូនទំនាក់ទំនងជាមួយគាត់ឬក៏រៀបការជាមួយគាត់ឬក៏មានការទំនាក់ទំនងគ្នាយើងរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាទៅយើងនឹងអាចផ្លាស់ប្ដូរវីសាប្រភេទ E9 ទៅ S6 បានហើយបាទដោយស្វ័យប្រវត្តិគ្រាន់តែយើងរត់ការបន្តិចបន្តួចដើម្បីបំពេញសំណុំបែបបទដាក់ទៅខាងក្រសួងឬក៏ខាងក្រសួងរបស់រដ្ឋដើម្បីឲ្យគេទទួលស្គាល់តែប៉ុណ្្នឹងឯងបាទទី 6 សម្រាប់បងប្អូនដែលកាន់វីសា E9 បងប្អូនក៏អាចបដូរទៅជា G1 បាទ G1 គឺជាប្រភេទវីសាបណ្ដោះអាសន្ននៅពេលឈឺរបួសនិងអាចច្រកកោនក្រោមហេតុផលណាមួយដូចជាបងប្អូនមានសម្រាប់វីសា G1 នេះមិនមែន G1 នេះគឺសម្រាប់បងប្អូនដែលមានមកព្យាបាលជំងឺឬក៏បងប្អូនយើងមានហៅថាភៀសខ្លួនចេញពីប្រទេសមួយមកប្រទេសមួយដោយសារមូលហេតុដូចជារឿងនយោបាយដូចជារឿងអ្វីផ្សេងៗហ្នឹងបងប្អូនអាចស្នើសុំបាន G1 ណាបងប្អូនបាទ 7 សម្រាប់បងប្អូនដែលកាន់ប្រភេទ E9 បងប្អូនក៏អាចផ្លាស់ប្ដូរទៅជា D8 ណាឬក៏ D8 ជាប្រភេទវីសាអ្នកជំនួញត្រូវមានលុយ$10,000បាទត្រូវមានលុយ$10,000ឬក៏100 លានវ៉ុនវិនិយោគជាមួយនឹងក្រុមហ៊ុនកូរ៉េឬក៏មាន$30,000ស្មើនឹង300 លានវ៉ុនបើកដោយខ្លួនឯងវីសានេះមិនងាយស្នើសុំទេកន្លងមកមានការចាញ់បោកច្រើនដោយសារតែការរត់ឯកសារមិនច្បាស់លាស់បាទសម្រាប់បងប្អូនដែលមានបំណងចង់ផ្លាស់ប្ដូរD8 នេះពី E9 ទៅ D8 ហ្នឹងចង់និយាយប្រាប់បងប្អូនថាតន់តែបងប្អូនហ្នឹងមានលុយចាប់ពី$10,000ហើយមានការវិនិយោគជាមួយនឹងក្រុមហ៊ុននៅក្នុងប្រទេសកូរ៉េតែម្ដងលក្ខខណ្ឌមួយទៀតបើបងប្អូនចង់ផ្លាស់ប្ដូរវីសា E9 ទៅជា D8 នេះជាលក្ខណៈវីសា business បងប្អូនត្រូវតែមានលុយ$30,000នៅក្នុងប្រទេសកូរ៉េហ្នឹងហើយស្មើនឹងលុយកូរ៉េហ្នឹង300 លានវ៉ុន300 លានវ៉ុនហើយបងប្អូនមានអាជីវកម្មដោយខ្លួនឯងបាទមានអាជីវកម្មដោយខ្លួនឯងនៅក្នុងប្រទេសកូរ៉េនឹងតែម្ដងក៏ប៉ុន្តែអ្វីដែលពិបាកនោះគឺការស្នើសុំណានៅក្នុងការផ្លាស់ប្ដូរវីសាប្រភេទនេះគឺមានការពិបាកទោះជាមានក៏វាពិបាកដែរ
ពីព្រោះថាក្នុងច្បាប់រដ្ឋរបស់គេមិនសូវអនុញ្ញាតឲ្យយើងមានការផ្លាស់ប្ដូរដោយងាយស្រួលនោះទេពីព្រោះថាសប្តាហ៍ថ្ងៃនៅក្នុងប្រទេសកូរ៉េគឺមានជនឆោបោកមួយចំនួនសម្រាប់បងប្អូនដែលចំណាយលុយដើមទុនច្រើននៅក្នុងការចង់ផ្លាស់ប្ដូរគឺវាពិតជាពិបាកឬក៏វាបថុយបឋានណាសម្រាប់ការផ្លាស់ប្ដូរហ្នឹងអញ្ចឹងហើយបើសិនជាបងប្អូនចង់ផ្លាស់ប្ដូរយកវីសា business តើតែបងប្អូនហ្នឹងប្រកាសប្រជាតើតែបងប្អូនហ្នឹងស្គាល់អ្នករត់ឯកសារអ្នករត់ការឲ្យបងប្អូនហ្នឹងច្បាស់លាស់បាទដែលគួរជឿទុកចិត្តដើម្បីជៀសវាងការចាញ់បោកទេបាទវីសា CC គឺជាវីសាប្រភេទវីសាអ្នកទេសចរបាទជាប្រភេទវីសាទេសចរចូលមកក្នុងប្រទេសកូរ៉េក្រៅពីវីសាដូចបានជម្រាបខាងលើគឺมันអាចផ្លាស់ប្ដូរបានទេហើយការផ្លាស់ប្ដូរប្រភេទនៃវីសានីមួយៗមានលក្ខខណ្ឌតម្រូវរបស់វាប្រសិនបើបងប្អូនចង់ស្វែងយល់អំពីប្រភេទវីសាដទៃទៀតរបស់ប្រទេសកូរ៉េខាងត្បូងបងប្អូនអាចធ្វើការស្រាវជ្រាវបន្ថែមទៀតឲ្យបានច្រើនដើម្បីបងប្អូនស្វែងយល់ថាតើនៅក្នុងប្រទេសកូរ៉េហ្នឹងគេមានវីសាប្រភេទណាខ្លះដើម្បីអាចផ្លាស់ប្ដូរបានហើយសម្រាប់អត្ថបទនេះឬក៏វីដេអូមួយនេះខ្ញុំលើកយកតែ7ទេសម្រាប់បងប្អូនដែលចង់ផ្លាស់ប្ដូរវីសាបាទខ្ញុំលើកយកទៅ7ទេហើយក្រៅពី7ចំណុចដែលខ្ញុំបានលើកមកហ្នឹងគឺมันអាចមានការផ្លាស់ប្ដូរបានទេពីព្រោះថានៅក្នុងប្រទេសកូរ៉េវាពិតជាពិបាកនៅក្នុងការផ្លាស់ប្ដូរណាស់ពីព្រោះច្បាប់របស់គេពីមួយឆ្នាំទៅមួយឆ្នាំគេបានផ្លាស់ប្ដូរជាប្រចាំតែម្ដងមានន័យថាមួយឆ្នាំគឺគេអនុម័តច្បាប់ម្ដងមួយឆ្នាំគឺគេសើរើច្បាប់ចាស់ម្ដងដើម្បីអនុម័តច្បាប់ថ្មីដូចជាច្បាប់ការងារដូចជាច្បាប់ឯកពន្ធភាពដូចជាច្បាប់អ្វីផ្សេងទៀតហ្នឹងគឺគេតែងតែពិនិត្យវិច័យច្បាស់លាស់មុននឹងគេអនុម័តធ្វើអ្វីមួយអញ្ចឹងដូចជាច្បាប់ការងារអញ្ចឹងដែរគេអនុវត្តក្នុងមួយឆ្នាំម្ដងច្បាប់ប្រាក់ខែប្រាក់បៀវត្សអញ្ចឹងគេក៏កំណត់ក្នុងមួយឆ្នាំម្ដងឲ្យយើងដែរដោយសារអីដោយសារតែពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចពាក់ព័ន្ធជាមួយនឹងចំណូលរបស់គេពាក់ព័ន្ធជាមួយនឹងកម្លាំងពលកម្មបរទេសទី1នឹងបើសិនជាកម្លាំងពលកម្មរបស់បរទេសមានការធ្លាក់ចុះគេក៏សេដ្ឋកិច្ចគេក៏ធ្លាក់ចុះអញ្ចឹងបើសិនជាពលករកម្លាំងបរទេសចូលមកច្រើនសេដ្ឋកិច្ចគេងើបខ្លាំងគេក៏បង្កើនប្រាក់ចំណេញឬក៏ប្រាក់បៀវត្សឲ្យមកពលករឬក៏ប្រជាពលរដ្ឋគេអញ្ចឹងទៅបាទបាទអញ្ចឹងហើយសម្រាប់ព្រឹកនេះខ្ញុំលើកយកតែ7ចំណុចនឹងទេសម្រាប់បងប្អូនដឹងត្រួសហើយប្រសិនជាបងប្អូនចង់ដឹងព័ត៌មានផ្សេងឬក៏ព័ត៌មានច្រើនទៀតពាក់ព័ន្ធជាមួយនឹងការផ្លាស់ប្ដូរវីសាបងប្អូនអាចស្រាវជ្រាវនៅក្នុង website របស់កូរ៉េបានបាទជាចុងក្រោយសម្រាប់បងប្អូនដែលចូលមកថ្មីសូមបងប្អូនជួយចុច Subscribe លើ Channel របស់ខ្ញុំបានដើម្បីទទួលបាននូវវីដេអូថ្មីហើយអ្វីដែលសំខាន់បាទខ្ញុំចង់ជម្រាបបងប្អូនថាក្នុងរយៈពេលនេះទោះជាច្បាប់របស់ប្រទេសកូរ៉េបានអនុម័តចាប់ពីខែ7ថ្ងៃមួយមកមានការសម្រាកច្រើនប៉ុន្តែសម្រាប់ខ្ញុំគឺមានពេលតិចតួចសម្រាប់ការសម្រាកអញ្ចឹងហើយបើសិនជាបងប្អូនមានការអន់សម្ពុតចិត្តសូមបងប្អូនខន្តីអភ័យទោសចំពោះខ្ញុំបានផងដោយសារតែខ្ញុំបានមិនសូវមានពេលច្រើនសម្រាប់ផ្ដល់ជាព័ត៌មានជូនបងប្អូនឬក៏ផ្ដល់ជាបង្ចេញជាវីដេអូសម្រាប់ឲ្យបងប្អូនអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនពិតជាយោគយល់ចំពោះខ្ញុំបាទជាចុងក្រោយសូមអរគុណសូមជម្រាបលា
จูนโปรบองโพนต่างออกนี้สุขภาพល្អ